មេដឹកនាំកូរ៉េខាងត្បូងថាអំណាចនៃកម្លាំងគឺជាបន្ទោបាយតែមួយគត់ដើម្បីធានាសន្តិភាពពិតនៅឧបទ្វីបកូរ៉េ។ប្រិមត្តទូតរដ្ឋសេនីគុជនប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលបានជួបជាមួយនឹងមន្ត្រីសំខាន់សំខាន់នៃទីបញ្ជាការអង្គការសហប្រជាជាតិដែលហៅកាត់ថា UNC កាលពីថ្ងៃប្រហស្ទី10ខែសីហាហើយបានប្តេជ្ញាថា កូរ៉េខាងត្បូងនឹងមិនចាញ់បោកការអំពាវនាវនីយរបស់កងកម្លាំងកូរ៉េខាងជើងឲ្យមានការរំសាយ UNC ដើម្បីសម្រាប់បានសន្តិភាពឡើយលោកយូនសុកយុលលោកបានសង្កត់ធ្ងន់លើការប្រើកម្លាំងយោធាដើម្បីសន្តិភាពពិតប្រកបលោកយូនបាននិយាយនៅក្នុងិច្ចប្រជុំជាមួយនឹង UNC ថាបញ្ជាការរបស់អង្គការសហប្រជាជាតិបានការពារសាធារណរដ្ឋកូរ៉េនៅពេលដែលប្រទេសនេះជួបវិបត្តិដោយកម្ពុជាបន្តដើរតួយ៉ាងសំខាន់ ក្នុងការរក្សាសន្តិភាពនៅលើឧបទិពកូរ៉េទោះបីជាក្រោយរយៈពេល70ឆ្នាំក៏ដោយកិច្ចប្រជុំនេះត្រូវបានធ្វើឡើងខណៈដែលសារៈសំខាន់នៃទូននីតិរបស់ UNC អាចនឹងកើនឡើងចាំពេលមានការកើនឡើងនៃការកម្រៀកំហែងនុយក្លេអ៊ែររបស់កូរ៉េខាងជើងនេះបើតាមអ្នកនាំពាក្យប្រធានាធិបតីលោកលីដវុនបាននិយាយនៅក្នុងសន្និសីទមួយបន្ថែមពីនោះលោកយួនបានលើកឡើងថា តួនាទីខាងជើងនៅតែគិតថា UNC គឺជារបាំងដ៏ធំបំផុតនៅក្នុងការបង្រួបបង្រួមឧបទ្វីបកូរ៉េហើយព្យាយាមអំពាវនាវឲ្យមានការរស់រើ UNC ជាថ្មីទៅនឹងការប្រកាសបញ្ចប់សង្គ្រាមប៉ុន្តែប្រជាជនកូរ៉េខាងត្បូងដែលមានប្រាជ្ញានិងមន្ត្រីបានគេបញ្ឆោតដោយការអាងរបស់ពួកគេសម្រាប់សន្តិភាពคล้ายៗនោះទេ UNC ត្រូវបានបង្កើតឡើងបន្ទាប់ពីសង្គ្រាមកូរ៉េបានផ្ទុះឡើងនៅក្នុងខែកក្កដាឆ្នាំ1950ហើយបាននឹងកំពុងធ្វើការដើម្បីធានាសន្តិភាពនៅឧបទ្វីបកូរ៉េមេដឹកនាំកូរ៉េខាងត្បូងរូបនេះបានសង្កត់ធ្ងន់ថាកូរ៉េខាងត្បូងគួរតែសម្រាប់បានសន្តិភាព តាមរយៈធម្មពលដ៏លឹះលុកនិងខ្លាំងដូច្នេះក៏រែកខាងជើងអាចលះបងអាវុធនុយក្លេអ៊ែររបស់ខ្លួនដោយស្ម័គ្រចិត្តអំណាចនៃកម្លាំងគឺជាមជ្ឈបាយតែមួយគត់ដើម្បីធានាសន្តិភាពប៉ុនមិនមែនជាសន្តិភាពខ្លាំងខ្លាយដែលពឹងផ្អែកលើឆន្ទៈដ៏ល្អរបស់អ្នកដតីនៅឆ្នាំ2023កូរ៉េខាងជើងនៅតែបន្តអភិវឌ្ឍអាវុធនុយក្លេអ៊ែរនិងកិច្ចចេញពីការដាក់តនកម្មរបស់អង្គការសហប្រជាជាតិដែលមានគោលបំណងកាត់ផ្តាច់មូលនិធិសម្រាប់កម្មវិធីនុយក្លេអ៊ែរ នឹងមីស៊ីលប្លោងរបស់ទីក្រុងភ្នំយ៉ាងនេះបើយោងតាមរបាយការណ៍របស់អង្គការសហប្រជាជាតិដែលត្រូវបានមើលឃើញដោយសារព័ត៌មាន Reuters កាលពីថ្ងៃប្រហស្ដទី10ខែសីហាអ្នកខ្លឹមសារទំនាក់ទំនងឯករាជ្យបានសរសេរនៅក្នុងរបាយការណ៍ទៅកាន់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិថាពួក hacker កូរ៉េខាងជើងបានបន្តកំណត់គោលដៅដោយជោគជ័យលើវិស័យរូបិយប័ណ្ណគ្រីបតូ វិស័យការពេទ្យិនធម្មពលសុខភាពនិងការផ្លាស់ប្តូរហេរញ្ញវត្ថុផ្សេងៗទៀតនៅទូទាំងពិភពលោកបន្តពីកម្រិតនៃការលួចតាមអ៊ីនធឺណិតនៅក្នុងឆ្នាំ2022ការឡើងខ្ពស់បំផុតដែលត្រូវបានបានស្មានថាមានចំនួន1.7ពាន់លានដុល្លារលើពីនេះអ្នកខ្លឹមសារបានរាយការទៅក្រមប្រឹក្សាពីដងក្នុងមួយឆ្នាំបានចោទប្រកាន់កូរ៉េខាងជើងថា បានប្រើប្រាស់ការវាយប្រហារតាមអ៊ីនធឺណិតដើម្បីជួយផ្ដាល់មូនីតិដល់កម្មវិធីនុយក្លេអ៊ែរនិងមីស៊ីលរបស់ខ្លួនគណៈដឹកជញ្ក្រងភួងយ៉ាងបានបដិសេធការចាត់ប្រក័នពីការលួចចូលឬការវាយប្រហារតាមអ៊ីនធឺណិតផ្សេងទៀតប្រព័ន្ធផ្សព្វផ្សាយរន្ធ KCNA បានរៀបការការពិព្រឹកថ្ងៃប្រហស្ដិ10ខែសីហាថា មេដឹកនាំកូរ៉េខាងជើងលោក கி មចុងអ៊ុនបានអំពាវនាវឲ្យមានការរៀបចំបញ្តាមទៀតសម្រាប់ផលិតភាពនៃសង្គ្រាមជំរុញការផលិតអាវុធនិងការពង្រីកសម្ពាធយោធាកូរ៉េខាងជើងបន្តការអភិវឌ្ឍសមត្ថភាពយោធាលើវិស័យនុយក្លេអ៊ែរ ទួតស្ថិតនៅក្រោមការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិសម្រាប់កម្មវិធីនុយក្លេអ៊ែរនិងមីស៊ីលប្លោងចាប់តាំងពីឆ្នាំ2006កដីក្រុមប្រឹក្សាសន្តិសុខអន្តរជាតិបានស្វាវែងពង្រឹងការដាក់ទណ្ឌកម្មរបស់ខ្លួនលើទីក្រុងភូញយ៉ាងឲ្យកាន់តែមានប្រសិទ្ធភាពខណៈដែលក្រុមដែលមានសមាជិក15ប្រទេសមួយនេះត្រូវជົບគៀងដោយសារតែប្រទេសចិននិងរុស្ស៊ីជំរុញឲ្យពួកគេបន្ធូរបន្ថយទណ្ឌកម្ម ដើម្បីបញ្ចុះបញ្ចុះទីក្រុងភួងយ៉ាងត្រឡប់ទៅការចរចារំសាយអាវុធនុយក្លេអ៊ែគួររំលឹកថាកាលពីថ្ងៃទី9ខែសីហាកន្លងទៅនេះមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានដកហូតដំណែងឧត្តមសេនីយ៍កំពូលរបស់យោធាហើយបានអំពាវនាវឲ្យបន្តការត្រៀមខ្លួនបន្ថែមទៀតក្នុងករណីផ្ទុះសង្គ្រាមជំរុញការផលិតអាវុធនិងការពង្រឹងសម្ពយុទ្ធយោធានេះបាទតាមការរាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយរដ្ឋ KCNA អគ្គនាយកស្រីប្រធានទូររដ្ឋសេនីកជនជាទីគោរពនិងជាទីមេត្រីលោកគឹមក៏បានគម្រោងដៅសម្រាប់ការពង្រីកសមត្ថភាពផលិតអាវុធផងដែរ